ឲ្យយ៉ាង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាបាទក្រសួងអប់រំប្រកាសជ្រើសរើសគ្រូបឋមសិក្សា1600នាក់និងគ្រូមត្តេយ្យចំនួន200នាក់កាលពីពេលកន្លងទៅនេះគឺក្រសួងអប់រំយុវជននិងកីឡាប្រកាសជ្រើសរើសគ្រូបឋមសិក្សាចំនួន1600នាក់និងគ្រូមត្តេយ្យសិក្សាចំនួន200នាក់ដែលសម្រាប់ការបណ្ដុះបណ្ដាលរយៈពេល2ឆ្នាំនិង4ឆ្នាំចាប់ពីថ្ងៃទី16ខែធ្នូឆ្នាំ2019នៅតាមវិទ្យាស្ថានគរុកសលសាលាគរុកសលនិងវិក្រតកាខេត្តនិងសាលាមធ្យមសិក្សាគរុកសលមត្តេយ្យមជ្ឈមបើយោងតាមសេចក្តីប្រកាសរបស់ក្រសួងអប់រំយុវជននិងកីឡាបេក្ខជនដែលមានបំណងក្នុងការប្រឡងចូលរៀនសំទោសបាទប្រឡងចូលធ្វើជាគ្រូបង្រៀននេះគឺត្រូវមានសញ្ជាតិខ្មែរមានជីវប្រវត្តិច្បាស់លាស់មានសុខភាពល្អមិនទាន់មានការងារនៅក្នុងក្របខ័ណ្ឌរដ្ឋហើយបេក្ខជនត្រូវមានកម្រិតវប្បធម៌ចាប់ពីសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំណេះទូទៅឬសញ្ញាបត្រដែលមានតម្លៃសមមូលនិងមានអាយុចាប់ពី16ឆ្នាំដល់25ឆ្នាំចំពោះគ្រូដែលជាប់កិច្ចសន្យាស្រាប់គឺអាចប្រឡងចូលក្របខ័ណ្ឌរដ្ឋបានដោយដាក់ពាក្យសុំចុះឈ្មោះប្រឡងជ្រើសរើសគ្រូបឋមសិក្សានិងគ្រូមត្តេយ្យសិក្សាតាមរាជធានីខេត្តនិងតាមលក្ខខណ្ឌជ្រើសរើសដោយបេក្ខជនដទៃដែរបេក្ខជនដែលចាប់អារម្មណ៍ក្នុងការប្រឡងអាចដាក់ពាក្យចាប់ពីថ្ងៃផ្សាយដំណឹងនេះតទៅរហូតដល់ថ្ងៃទី21ខែតុលាឆ្នាំ2019រីឯការប្រឡងនឹងប្រព្រឹត្តទៅនៅថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2019រីឯវិញ្ញាសាប្រឡងមាន3មុខវិជ្ជាគឺវប្បធម៌ទូទៅអក្សរសាស្ត្រខ្មែរនិងគណិតវិទ្យាដែលមុខវិជ្ជានីមួយៗនោះគឺត្រូវប្រឡងមានរយៈពេល2ម៉ោងបាទបាទ